អំពុមីពុកម៉ែបងប្អូនជាទីគោរពតោះមកដឹងថាតើមូលហេតុអ្វីដែលនាំឲ្យមានខ្ទមអ្នកតានៅពេលបច្ចុប្បន្ននេះយើងអាចនិយាយបានថាជាសកលភាវូបនីយកម្មនៅក្នុងនោះដែរគេសង្កេតឃើញថាមានឥទ្ធិពលយ៉ាងច្រើនទាំងបច្ចេកទេសទាំងវប្បធម៌បានជ្រាបចូលទៅប្រទេសមួយផ្សេងៗទៀតទន្ទឹមនឹងមានបច្ចេកវិទ្យាថ្មីកើតឡើងក៏ដោយក៏យើងសង្កេតឃើញថាប្រជាជននៅតាមប្រទេសជាច្រើននៅតែមិនទាន់បោះបង់ចោលនៅទស្សនៈជំនឿពីអតីតកាលរបស់ខ្លួននៅឡើយទេគឺពួកគេនៅតែបន្តគោរពជំនឿនេះតាំងពីដូនតារហូតមកដល់ពេលបច្ចុប្បន្នជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាក៏ជាប្រទេសមួយដែលស្ថិតនៅក្នុងចំណោមប្រទេសដែលរៀបរាប់ខាងលើនេះដែរប្រជាជនភាគច្រើននៅតែរក្សាអបិយជំនឿមួយដែលយើងហៅថាជំនឿអ្នកតានៅស្ទើរតែគ្រប់ទីកន្លែងក្នុងប្រទេសកម្ពុជាបើទោះបីជាប្រទេសយើងបានផ្លាស់ប្ដូរមកកាន់ព្រះពុទ្ធសាសនាក្ដីក៏ជំនឿអ្នកតានៅតែបន្តមានដដែលអ្នកតាមិនត្រឹមតែឃើញមាននៅក្នុងតាមភូមិតាមផ្ទះប៉ុណ្ណោះទេតែលើសពីនេះទៅទៀតជាពិសេសយើងឃើញមានការសាងសង់ខ្ទមអ្នកតានៅតាមវត្តអារាមព្រះពុទ្ធសាសនាថេរវាទថែមទៀតផងអ្នកប្រាជ្ញនិងអ្នកស្រាវជ្រាវជាច្រើនបានបញ្ចេញយោបល់ខុសៗគ្នាអំពីបញ្ហានេះមតិខ្លះយល់ថាអ្នកតាគឺជាព្រលឹងរបស់ពពកបរោះឬជំពូកមនុស្សជាវីរៈបរោះអ្នកខ្លាំងពូកែប្រចាំស្រុកឬតំបន់ណាមួយបើមានសេចក្តីជំពាក់ចិត្តដោយកិច្ចការណាមួយក្នុងលោកលុះស្លាប់ហើយតែងតែទៅកើតជាអ្នកតាដូចជាអកញាសុគាលោកមឹងចៅវាយខេត្តពោធិ៍សាត់ដែលបានស្លាប់ក្នុងពេលធ្វើសឹកប្រច័ន្ទរាជានោះគេថាទៅកើតជាអ្នកតាឃ្លាំងមឹងនៅខេត្តពោធិ៍សាត់សប្តាហ៍នេះអ្នកខ្លះទៀតយល់ថាពួកពពកបរោះខ្មែរមានជីតាជាដើមពុំចាំបាច់មនុស្សមានមហិទ្ធិឫទ្ធិនោះទេនៅពេលស្លាប់ហើយតែងតែកើតជាខ្មោចមួយពួកនៅចាំថែរក្សាកូនចៅនៅរស់រានដូចជាអ្នកតាបានក្លាយទៅជាខ្មោចកើតជាខ្មោចមួយពួកដែលចាំថែរក្សាកូនចៅនៅរស់ដូចនេះពាក្យអ្នកតាបានក្លាយទៅជាខ្មោចមួយពួកដែលនៅថែរក្សាមនុស្សមតិខ្លះទៀតបានយល់ថាអ្នកតាក្លាយចេញមកពីពាក្យថាទេវតានៅចំនួនដើមប្រហែលជាគេហៅអ្នកតាទេវតាយូរៗទៅកាត់ពាក្យទេវៈចេញនៅត្រឹមតែអ្នកតាហើយហៅជាប់រៀងមកដល់សប្តាហ៍នេះដោយហេតុមនុស្សបុរាណកាលនៅពេលនិយាយហៅអ្នកធំច្រើនដាក់ពាក្យថាអ្នកនៅខាងដើមទូយ៉ាងហៅប្រសងថាអ្នកយើងហៅស្ដេចថាអ្នកប្រាបាទអម្ចាស់ដោយពាក្យអ្នកតាក្នុងទីនេះចាស់បុរាណសំដៅយកភូមិទេវតាគឺទេវតាជាន់ទាបដែលអាស្រ័យនៅឋានមនុស្សលោកនេះអ្នកតាមានពីរប្រទេសទី1ពួកអ្នកតារក្សាព្រះនគរប្រជាជនខ្មែរហៅថាអ្នកតាព្រះស្រុកសម័យក្រុងឧដុង្គមានអ្នកតាឃ្លាំងមឹងនៅខាងត្បូងព្រះបរមរាជវាំងនិងអ្នកតាដំបងដែកនៅភ្នំព្រះរាជទ្រព្យជាអ្នកតាព្រះស្រុកនៅភ្នំពេញមានអ្នកតាព្រះចៅនៅវត្តភ្នំជាអ្នកតាព្រះស្រុកទី2អ្នកតារក្សាខេត្តស្រុកទាំងឡាយគេហៅថាអ្នកតាចាស់ស្រុកអ្នកតាក្រុមនេះជាចន្ទុលចំការរបស់អ្នកតាព្រះស្រុកនៅក្នុងប្រទេសខ្មែរមានអ្នកតាជាច្រើននៅពីពេញភូមិស្រុកដូចជាអ្នកតាឃ្លាំងមឹងនៅខេត្តពោធិ៍សាត់អ្នកតាដំបងដែកនៅភ្នំជីសូខេត្តតាកែវអ្នកតាជំទាវម៉ៅនៅតាមបណ្ដោយផ្លូវជាតិលេខ4ភ្នំពេញព្រះសីហនុជាដើមអាស្រ័យដោយមានអ្នកតាជាច្រើនបែបនេះទើបពុទ្ធសាសនិកបណ្ឌិតសម័យដើមបានចងក្រងទុកសិភៅជំនឿរឿងព្រេងខ្មែរភាគទី8ដែលមានរៀបរាប់ចាប់តាំងពីដើមកំណើតដំបូងរបស់អ្នកតានីមួយៗចំពោះរូបភាពតំណាងអ្នកតាខ្លះវិញពុំប្រកាសថា
ជារូបពពកបរោះកាលនៅរស់ទេគឺគ្រាន់តែជារូបសន្មតអ្នកតាខ្លះទៀតមានរូបតំណាងជាដុំថ្មតែប៉ុណ្ណោះចំពោះការគោរពបូជាមានខុសប្លែកគ្នាទៅតាមតំបន់នីមួយៗសំណួរសុថាតាហេតុអ្វីបានជាប្រជាជនខ្មែរមានជំនឿលើអ្នកតាតាមរឿងសិភើទំនៀមទម្លាប់និងពិធីបុណ្យផ្សេងៗបានសរសេរបកស្រាយថាមូលហេតុដែលរាប់អានអ្នកតារហូតដល់ទៅជាខ្មោចអារក្សបិសាចផ្សេងៗជាប់មកទំនៀមទម្លាប់មនុស្សក្នុងចំនួនដើមពីក្នុងសម័យដែលមិនទាន់កើតមានអ្នកប្រាជ្ញប្រពុតជាដើមក្នុងលោកនោះមានអ្នកល្ងងខ្លៅច្រើនជាអ្នកប្រកបដោយសេចក្តីតក់ស្លុតក្នុងរឿងស្លាប់និងរឿងដែលមិនសមប្រកបជាច្រើនហេតុនេះកាលណាគេឃើញអ្វីចម្លែកអស្ចារ្យក្នុងចិត្តក៏គេស្មានថារបស់នោះគង់មានអានុភាពជួយខ្លួនបានទើបនាំគ្នាបួងសួងសុំឲ្យសម្រេចតាមសេចក្តីប្រាថ្នាជាទីពឹងទៅទោះជាយ៉ាងណាក្តីជំនឿលើអ្នកតានៅតែស្ថិតក្នុងផ្នត់គំនិតនិងដួងព្រលឹងខ្មែរជានិច្ចទោះតិចឬច្រើនក៏ដោយដូចជានៅពេលអ្នកមានជំងឺឬហៅថាអ្នកតាកាច់អាសន្នអន់ក្រឬជួបប្រទះនៅមហន្តរាយផ្សេងៗគេតែងតែរកគ្រឿងសំណែនទៅសែនអ្នកតានៅពេលគេកើតទុក្ខព្រួយចិត្តខ្លាំងគេរមែងរំលឹកគុណដល់អ្នកតា